អបអសាតបបជីងជ័យគប់ដល់បាយលបៃនៃកម្មពុជជីអបអសាតបបជីងជ័យគប់ដល់បាយលបៃនៃកម្មពុជជីសម្បោប្រៃកំដាំងបាញ់ចូលជីសម្បាំងខ្ទោខ្ទីនៃយូណេស្កូនៃយូណេស្កូថ្ងៃទី8/2017មកតកណាយពេញទីស្នាដៃថ្លៃថ្នូរថ្ងៃទី8/2017មកតកណាយពេញទីស្នាដៃថ្លៃថ្នូរប្រទេសជាច្រើនបោះឆ្នោតគាំទ្រការដាក់បាញ់ចូលជាពេញទាំងកពួនអើយជាពេញទាំងកពួនណាចាំងខ្មែររងរឿងខាងខានគ្រប់សាំងរណងខានសែនល្អពេកគុណអាណាចាំងខ្មែររងរឿងខាងខានគ្រប់សាំងរណងខានសែនល្អពេកគុណជាទីស្ការាំងសម្រាប់ម៉ែបនមានច្រើនអំបត់ច្រាំងថ្លាពេកត្រៃណៃច្រាំងថ្លាពេកត្រៃរីករត់ថាពិបាឈឺចាកន្លងស្នាដៃចំអងដែលមានបំលៃរីករត់ថាពិបាឈឺចាកន្លងស្នាដៃចំអងដែលមានដំបៃបានចង់បាញ់ជារក្សាស្នាដៃជាគុណបំបៃបំពេញបរោះអើយបំពេញបរោះយើងជាកូនខ្មែរត្រូវតែបន្តស្នាដៃជាកេរមរតកយើងជាកូនខ្មែរត្រូវតែបន្តស្នាដៃឲ្យដល់ល្អជាកេរមរតកមានពីយូរលងអស់ឲ្យកុំទាំងអស់វប្បធម៌ជាតិនោះសម្បត្តិគង់អើយសម្បត្តិគង់អើយអគុណសម្ដេចដែលចូលថាបដីវីរៈណាយជន់ល្បីប្រវត្តិប្រសង់ដែរអគុណសម្ដេចដែលចូលថាបដីវីរៈណាយជន់ល្បីប្រវត្តិប្រសាងដែរស្ន
ណាដៃមហិមាដំកល់ទុកនៅផត់ក្តីក្នុងសាស្គាល់តែហ